អញ្ចឹងមេរៀនទី5គឺចង់និយាយពីការថែទាំនិងអនាម័យបាទអញ្ចឹងបន្ទាប់ពីចប់មេរៀននេះទៅបាទសិក្ខាកាមនឹងចេះតាមដាននិងពិនិត្យសុខភាពកូនមន់ចេះធ្វើអនាម័យទ្រុងនិងស្នោកទឹកស្នោកចំណីចេះធ្វើអនាម័យលើចំណីនិងទឹកបាទអញ្ចឹងវាមាន3ណាគោលបំណងយើងថ្ងៃនេះបាទទី1ចូលចំណុចទី1របៀបថែទាំកូនមន់អញ្ចឹងកូនមន់គឺចាំបាច់ត្រូវមានមេសម្រាប់ការគេហៅការឬក៏ការពារការពារកូនវាទប់ទល់នឹងអាកាសធាតុទប់ទល់នឹងឧបសគ្គផ្សេងផ្សេងដូចជាសត្វចង្រៃជាដើមបាទអញ្ចឹងគេថាកការក្រងរបស់មេអញ្ចឹងមានន័យថាក្រងមានន័យថាមេហ្នឹងគឺនៅការពារកូនមានន័យថាយើងប្រើមេហ្នឹងសម្រាប់ការពារកូនហ្នឹងបាទអញ្ចឹងគេថាបើសិនមេមន់ក្រងកូនរបស់វានៅក្រោមស្លាប់នោះកូនមន់នឹងទទួលបានកម្ដៅពីមេរបស់វាប្រហែលជា37អង្សាអញ្ចឹងជាទូទៅមេមន់បាទជាទូទៅមេមន់ដែលវាមានកូនគឺលក្ខណៈធម្មជាតិរបស់វាគឺវាតែងតែក្រាបឲ្យកូនហ្នឹងចូលក្នុងក្រោមស្លាបហើយនឹងទ្រូងរបស់វាដើម្បីឲ្យកូនហ្នឹងយកកម្ដៅពីវាអញ្ចឹងកូនធម្មតាកូនមន់តូចលើមនុស្សញាស់គឺវាត្រូវការកម្ដៅច្រើនជាងមន់ធំបាទព្រោះថាសីតុណ្ហភាពក្នុងខ្លួនវាគឺវាអត់ទាន់ស្របទៅនឹងសីតុណ្ហភាពខាងក្រៅទេអញ្ចឹងវាចាំបាច់ត្រូវការសីតុណ្ហភាពពីមេដើម្បីកម្ដៅខ្លួនវាឲ្យស៊ាំទៅនឹងអាកាសធាតុបើមិនអញ្ចឹងទេកូនមាន់ហ្នឹងទៅជា stress ហ្នឹងគឺវាធ្វើឲ្យមាន់ហ្នឹងពិបាកចិត្តវាឈឺបាទអញ្ចឹងកាលណាសីតុណ្ហភាពខាងក្រៅត្រជាក់ជាងមេវាក្រងហ្នឹងគឺធ្វើឲ្យកូនមាន់ហ្នឹងសុខភាពមិនសូវល្អទេបាទពិសេសខែត្រជាក់ចេះបាទអញ្ចឹងគេថាដើម្បីឲ្យកូនមាន់ហ្នឹងមានសុខភាពល្អយើងត្រូវដាក់មេបាទដាក់មេហ្នឹងឲ្យវាក្រងឬក៏ការកូនហ្នឹងដើម្បីទទួលសីតុណ្ហភាពពីមេរបស់វានេះបាទនេះចំណុចមួយគេចង់បញ្ជាក់អញ្ចឹងថាកូនមាន់វាត្រូវការកម្ដៅពីមេបាទចុះបើសិនជាអត់មេវិញតើយើងអាចចិញ្ចឹមបានឬក៏អត់បានដូចគ្នាក៏ប៉ុន្តែត្រូវតែមានឧបករណ៍ឬក៏សម្ភារៈផ្សេងជំនួសទៅលើសីតុណ្ហភាពមេនេះបាទអញ្ចឹងគេប្រើឧបករណ៍សម្ភារៈអីខ្លះអញ្ចឹងវាមានច្រើនករណីឬក៏មានច្រើនបច្ចេកទេសច្រើនជំរើសដើម្បីធ្វើឲ្យមាន់ហ្នឹងមានកម្ដៅជំនួសកម្ដៅរបស់មេនេះចំណុចមួយទៀតខគេថាការចិញ្ចឹមដោយគ្មានមេអញ្ចឹងមើលណាបាទគេថាយើងត្រូវផ្ដល់កម្ដៅឲ្យកូនមាន់ដោយការដែលមេមាន់ផ្ដល់ឲ្យកូនរបស់វាដែរគេថាបើសិទ្ធិអនុភាពទៀតបាទគេបញ្ជាក់ណានោះកូនមាន់នឹងខ្សោយរងាឈឺហើយបណ្ដាលឲ្យការលូតលាស់របស់កូនមាន់នឹងយឺត
បាទបាទប្រសិនបាទសីតុណ្ហភាពក្តៅនឹងធ្វើឲ្យរោមកូនមាន់អានេះគេចង់បញ្ជាក់ថាបច្ចេកទេសក្នុងការផ្ដល់កម្ដៅឲ្យមាន់ហ្នឹងឲ្យវាមានលក្ខណៈសមស្របបាទណាបាទហ្នឹងហើយបាទអញ្ចឹងគេបន្តទៀតបាទបន្តទៀតអញ្ចឹងនេះជាការណែនាំបាទសម្រាប់ការផ្ដល់កម្ដៅឲ្យកូនមាន់អញ្ចឹងនេះអានេះអាយុកូនមាន់ហ៎គេគិតជាអតីតបើសិនជាកូនមាន់នឹងអាយុចាប់ពី0អាទិត្យរហូតដល់1អាទិត្យបាទវាត្រូវការកម្ដៅប៉ុណ្ណេះអញ្ចឹងជាធម្មតាសីតុណ្ហភាពរបស់មាន់បាទសីតុណ្ហភាពរបស់មេមាន់ណាគឺជាធម្មតាមានរហូតដល់40ទៅ41អង្សាប៉ុន្តែពេលដែលវាផ្ដល់កម្ដៅឲ្យកូនវាឆ្លងកាត់បរិយាកាសខ្លះទៅអញ្ចឹងសីតុណ្ហភាពវាបាត់ខ្លះអញ្ចឹងវាសល់តែ32បាទដល់37អង្សាទេវាមានច្រើនបំផុតណាកម្ដៅដែលនៅក្នុងខ្លួនមេមាន់ណាដែលផ្ដល់ឲ្យកូនប៉ុន្តែជាធម្មតាសីតុណ្ហភាពវានៅក្នុងខ្លួនដែលយើងយកទៀម1ម៉ែត្រវាស់ណាគឺ40ទៅ41អង្សាបាទដូចមនុស្សយើងអញ្ចឹងណាមនុស្សយើងជាធម្មតាសីតុណ្ហភាពប្រហែលបើសិនយើងយកទៀម1ម៉ែត្រវាស់បាទ37អង្សានឹង37អង្សាគឺសីតុណ្ហភាពធម្មតាមានន័យថាយើងអត់មានទទួលជំងឺអីទេហើយបើសិនជាយើងទទួលជំងឺសីតុណ្ហភាពកើនឡើងអាច38ឬក៏40អីចឹងទៅបាទបាទហ្នឹងហើយខ្សែជាងអត់ត្រឡប់ណាខ្សែជាងត្រឡប់ណាបាទបាទអញ្ចឹងយើងឆ្ងល់ហេតុអីបានមន់តូចមួយសីតុណ្ហភាពវាខ្ពស់ម៉ែវារហូតដល់40ទៅ41អង្សាខ្ពស់ជាងមនុស្សណាបាទអាហ្នឹងជាលក្ខណៈធម្មជាតិទេយើងមិនឆ្ងល់ទេណាបាទព្រោះអាសត្វនេះវាឈាមវាតិចមិនមែនដូចយើងទេណាបាទបាទមួយចំណុចទៀតគេថាបើសិនជាកូនមាន់ហ្នឹងមានអាយុពី1អាទិត្យទៅ2អាទិត្យវាត្រូវការកម្ដៅពី29ដល់32អង្សាអញ្ចឹងវាធ្លាក់ចុះឃើញទេអញ្ចឹងកាន់តែធំសីតុណ្ហភាពដែលវាត្រូវការកាន់តែទាបបាទកាន់តែទាបបាទអញ្ចឹងបានមាន់ធំកាលណាយើងចាំនឹងធំតិចវាអត់ត្រូវការកម្ដៅខ្លាំងទេឃើញទេតែវាក្ដៅវារត់ចេញវិញបាទហាមាត់ពេញទ្រុងហើយទៅជាគ្រោះថ្នាក់វិញអាហ្នឹងបាទមួយទៀតបើសិនជាកូនមាន់ហ្នឹងមានអាយុពី2ទៅ3អាទិត្យអញ្ចឹងវាត្រូវការសីតុណ្ហភាពតែ26ដល់29អង្សាទេឃើញទេកាន់តែចុះណាពីអាទិត្យទៅ3អាទិត្យមន់ហ្នឹងប្រហែលប៉ុន្មានខាំហីបងមកពីអាទិត្យទៅ3អាទិត្យមន់អាចពី4ខាំទៅ6ខាំពី4ខាំទៅ6ខាំហ្នឹងបាត់វិសោធន៍របស់បងចាំណាបាទបាទបាទវាអត់លើខ្វះគ្នាទេជុំវិញប៉ុណ្ណឹងបាទអញ្ចឹងពី4ទៅ6ខាំហ្នឹងមន់ហ្នឹងរៀងស្ទើរទេណាប៉ុណ្ណេះណា
អីបាទបាទនៅវាដោះរោមចិត្តទេបាទវាមានដោះរោមចិត្តដែរតែនៅតែរោមកហើយអាស្រ័យអាស្រ័យតាមពូជដែរពូជណាវាវាក៏លូតលាស់រោមអាហ្នឹងវាយឺតដែរវានៅវាមានតែសម្ភមខ្លួនធំហើយរោមអត់តាន់ចិត្តបាទអញ្ចឹងប្រភេទពូជមាន់មួយចំនួនដូចជាអាមាន់កតោងឯហ្នឹងបាទហើយត្រឹម2អាទិត្យដល់3អាទិត្យនេះអត់តាន់មានរោមទេណាបាទមានតែរោមស្លាបរយរយទេអត់មានរោមទេអញ្ចឹងវាអាស្រ័យទៅលើប្រភេទពូជដែរណាបើពូជពូជខ្លះវារោមច្រើនគឺអាយុប៉ុណ្ណេះវាអាចមានរោមបាទក្របទប់ទល់នឹងអាកាសធាតុបានណាបើពូជខ្ញុំចាំមួយថ្ងៃនេះហ្នឹងតែចាប់ពីមួយអាទិត្យឡើងទៅរោមវាចាប់មាន5 6រោមស្លាបបាទបាទដល់បានត្រឹម2អាទិត្យអីហ្នឹងចិត្តហើយបាទបាទរោមចិត្តអស់បាទអរគុណបាទអញ្ចឹងចូលមួយទៀតគេថាបើសិនជាមួយហ្នឹងមានអាយុពី3ទៅ4អាទិត្យអញ្ចឹងវាត្រូវការសីតុណ្ហភាពតែ23ទៅ26អង្សាទេហើយវាចោះណាចោះតាមតាមអាយុរបស់មាន់ហើយបើសិនជា4បាទទៅ5អាទិត្យនេះមួយខែណាបាទអញ្ចឹងវាមានវាត្រូវការសីតុណ្ហភាពពី20ទៅ23អង្សាបាទយល់ទេអានេះត្រាងនេះយល់ទេអញ្ចឹងបើសិនជាយើងចង់ថែទាំកូនមាន់ដើម្បីឲ្យមានសុខភាពល្អពិសេសបំផុតបាទអានេះពិសេសសម្រាប់ការថែទាំកូនមាន់គឺត្រូវតែផ្ដល់កម្ដៅឲ្យវាអញ្ចឹងមិនមែនតែមានកម្ដៅហ្នឹងអាចដោះស្រាយបញ្ហាមិនឲ្យកូនមាន់ងាប់ទេត្រូវមានចំណីហើយនឹងទឹកផ្ដល់ចំណីហើយទឹកឲ្យបានគ្រប់គ្រាន់សម្រាប់កូនមាន់បាទអញ្ចឹងមានប្រមាណចំណុចហ្នឹងមកគឺយើងអាចថែទាំកូនមាន់ហ្នឹងមានសុខភាពល្អហើយសង្ឃឹមថាផលិតកម្មរបស់យើងផលិតកម្មសัตว์មាន់របស់យើងនឹងរីកចម្រើនណាបាទហើយដើម្បីថែបានលុះត្រាតែមានទ្រង់ដូចអ្វីដែលខ្ញុំបង្ហាញពីម្សិលមិញមេរៀនតកតោនឹងបញ្ហាទ្រង់ហើយបើសិនជាអត់មានទ្រង់សម្រាប់ថែទាំថែបំពន់ទេយើងត្រូវថែបំពន់តាមលក្ខណៈធម្មតាពលាញវាចោលនៅដីនឹងក៏មិនបាទមិនល្អដែរព្រោះថាយើងចាំមិនមានតែអាតូចទេមានអាធំអញ្ចឹងបើសិនជាអាយើងដាក់ចំណៃនៅវាលអញ្ចឹងគឺអាធំវាស៊ីអស់ហើយអាតូចហ្នឹងអាចបានស៊ីបាទព្រោះធាក់មួយជើងងាប់ទៀតណាបាទបាទអញ្ចឹងគេមានចំណុចបញ្ជាក់បន្ថែមពីលើចំណុចហ្នឹងគេថាគេអាចសម្គាល់សីតុណ្ហភាពអានេះបញ្ជាក់ទៅលើចំណុចខមិញដែលយើងចិញ្ចឹមកូនមាន់ដោយមិនដាក់មេឲ្យក្រាបបាទមានន័យថាយើងប្រើសពនិមិត្តប្រើឧបករណ៍ដើម្បីជំនួសកម្ដៅមេបាទអញ្ចឹងគេថាគេអាចសម្គាល់សីតុណ្ហភាពដែលកូនមាន់នឹងទទួលបានតាមរយៈមានដូចជាបើកូនមាន់នឹងដេកផ្ដុំគ្នាបាទដូចមាន់បងនឹងស្រាប់ណាឬដេកពណ៌លើគ្នាបញ្ជាក់ថាកូនមាន់នឹងទទួលកម្ដៅមិនបានគ្រប់គ្រាន់ទេណាចាអានេះជាលក្ខណៈដែលយើងអាចមើលឃើញនឹងភ្នែកដឹងពីអត្តចរិតរបស់វា
ចឹងពេលវាល្ងាពេលវាសីតុណ្ហភាពវាវាត្រជាក់ពេកចឹងដើម្បីបានកម្ដៅវាតកួរលើគ្នាបាទហើយប្រភេទអាពូជមន់មួយចំនួនដូចពូជមន់ក្រៅស្រុកណាដេកួរលើគ្នាងាប់អស់បាទក្រោមងាប់អស់ចឹងបើសិនជាវាល្ងាខ្លាំងវាចាប់ផ្ដើមវាលក្ខណៈធម្មជាតិរបស់វាគឺត្រូវតែស្វេស្វាដើម្បីរកកម្ដៅដល់រកកម្ដៅវាចេះតែបាលើគ្នាហើយអាណាសុខភាពអត់ល្អវាខ្សោយផងវានៅក្រោមគេងាប់បាទនេះជាបញ្ហាណាសំខាន់ណាស់ហើយអានេះជាដំណោះស្រាយមួយដែរដែលថាឆ្ងល់ថាហេតុអីបានកូនមន់ចិញ្ចឹមអត់មេចេះតែងាប់ហើយចិញ្ចឹមអត់ធំបាទតាក់តងនឹងកម្ដៅបាទប៉ុន្តែមែនតែអានឹងមុខណាតាក់តងចំណីនឹងទឹកផងបាទការថែទាំផងបាទទៀតមួយទៀតគេថាបើកូនមន់ដេកបែកពីគ្នាបាទហើយដាច់ឆ្ងាយពីប្រភពដល់កម្ដៅនោះបញ្ជាក់ថាកូនមន់ហ្នឹងវាក្ដៅខ្លាំងបាទប្រភពកម្ដៅស្អីគេមានស្អីខ្លះបាទយើងអាចប្រើក្អមប្រើក្អមដាក់ខ្ជូងក្នុងហ្នឹងហើយដុតខ្ជូងនៅក្នុងក្អមហ្នឹងទៅហើយចងព្យួរទៅណាអញ្ចឹងកាលណាវាត្រជាក់ខ្លាំងវារួកន្លែងកម្ដៅវាដើរក្បែរក្បែរក្អមហ្នឹងវាមានអារម្មណ៍ថាក្ដៅមានភាពកក់ក្ដៅវាឈួរនៅហ្នឹងវានៅក្បែរក្អមហ្នឹងណាអញ្ចឹងមួយទៀតសម័យឥឡូវគេលេងប្រើក្អមហើយព្រោះអាហ្នឹងពិបាកពេកបើសិនជាតំបន់មានភ្លើងគេប្រើអំពូលអំពូលប្រើអំពូលពងមន់ដែលមានកម្ដៅ250វ៉ាត់បាទហ្នឹងក្ដៅណាស់ស្ទាបលាបាទអញ្ចឹងយើងចូលមកចំណុចទៀតគេថាបើសិនជាបាទកូនមន់ហ្នឹងវាដេកបែកពីគ្នាហើយដាច់ឆ្ងាយពីប្រភពកម្ដៅបញ្ជាក់ថាកម្ដៅហ្នឹងវាខ្លាំងពេកបាទក្ដៅខ្លាំងពេកណាមួយទៀតគេថាបើកូនមន់ទទួលបានកម្ដៅល្មមនោះវានឹងដេកឬក៏ដើររើសចំណីនៅក្នុងទ្រុងជាធម្មតាមានថាមានន័យថាវាដើរពេញទ្រុងតែម្ដងវាមិនមែននៅម្ដុំនេះម្ដុំនោះម្ដុំទេណាអញ្ចឹងអានេះជាលក្ខណៈដែលយើងអាចសម្គាល់បានទៅលើកូនមន់ដែលយើងផ្ដាល់កម្ដៅសបនិមិត្តបាទអញ្ចឹងវាទៀមទាផ្ដាល់កម្ដៅឲ្យវាយ៉ាងហោចណាស់បើសិនជាកូនមន់ហ្នឹងទៅនឹងញាស់មានអាយុមួយថ្ងៃយ៉ាងហោចណាស់ក៏បាន15ថ្ងៃដែរដល់កម្ដៅឲ្យវាបើសិនជាខែនេះគឺអាចរហូតដល់45ថ្ងៃនោះបើខែត្រជាក់ទៀតណាបើខែក្ដៅយើងអាច15ថ្ងៃអីអាចបិទភ្លើងនឹងបានណាឬបិទភ្លើងហើយយើងយកកណាត់ឬក៏បាវឲ្យបាំងត្រង់នឹងឲ្យជិតមកបាទកុំឲ្យខ្យល់វាវាយចូលខ្លាំងពេកបាទបាទនេះរូបភាពបាទយើងមើលហ៎អញ្ចឹងកាលណាកូនមាន់ឧទាហរណ៍ថាយើងផ្ដាល់កម្ដៅបែបនេះអានេះគឺជាសាជីគេហៅសាជីសាជីហ្នឹងគឺគេដាក់អំពូលមួយនៅចំកណ្ដាលបាទនេះខ្សែភ្លើងណាអានេះយើងប្រើតាមរបៀបសម័យថ្មីយើងអត់ប្រើក្អមទេព្រោះប្រើក្អមវាសាមញ្ញប៉ុន្តែទៀមទាឲ្យយើងឧស្សាហ៍ហ្មង
បើសិនយើងដាក់កម្ដៅមកក្អមហ្នឹងយើងអត់ទៅមើលវាជួនកាលអាកូនមាន់ហ្នឹងវាទៅហក់លោតអីទៅវាប៉ះពីអីទៅវាអាចអាលាកកូនមាន់ហ្នឹងមួយទៀតវាអាចយើងឡាយដើរទៅណាស្រាប់តែអាខ្ជូងវាឆេះខ្លាំងបាទឆេះខ្លាំងអាចអាដបូលនឹងទៀបអីទៅឆាបឆេះអាដបូលធុងមាន់ហ្នឹងទៀតបាទមួយទៀតកាលណាយើងដាក់ក្អមចោលអញ្ចឹងបើស្អីយើងដាក់ខ្ជូងល្មមវាអត់អាចកម្ដៅហ្នឹងផ្ដាល់រហូតដល់ភ្លឺបានទេអញ្ចឹងប្រហែលជា2 3ម៉ោងវាអស់ខ្ជូងហ្នឹងឯងអស់ខ្ជូងវាត្រជាក់ហើយតែត្រជាក់វាលើដើមអាហ្នឹងមានន័យថាយើងអត់អត់ផ្ដាល់ឲ្យវាបានគ្រប់គ្រាន់ហើយយ៉ាងហោចណាស់បើស្អីយើងប្រើអំពូលយ៉ាងហោចណាស់ក៏យើងប្រើពីល្ងាចរហូតដល់ព្រឹកដែរទៅយើងបတ်ព្រោះពេលថ្ងៃវាមានកម្ដៅថ្ងៃយើងអាចដូចឧទាហរណ៍ថាឥឡូវនេះមេឃវាត្រជាក់ពេកយើងអាចលើកទ្រុងហ្នឹងយកមកដាក់ហាថ្ងៃមកឲ្យវាត្រូវពន្លឺថ្ងៃផងបាទអញ្ចឹងអាហ្នឹងយើងចំណេញភ្លើងបាទហើយបើសិនមានសុំដូចខ្ញុំបង្ហាញពីម្សិលមិញហ្នឹងរឹតតែស្រួលបាទឆ្លាតបានគ្រប់ទីកន្លែងបាទមួយទៀតបាទយើងឃើញរូបភាពនេះកូនមាន់គឺយ៉ាងម៉េចវានៅសងខាងសាជីឃើញទេនៅជុំវិញសាជីនៅឆ្ងាយនេះឃើញទេអញ្ចឹងមានន័យថាកម្ដៅនេះវាជះមកខ្លាំងវាក្ដៅខ្លាំងពេកដល់ក្ដៅខ្លាំងពេកដើម្បីរកកន្លែងដែលមិនសូវក្ដៅវារត់មកខាងមកខាងអាសាជីវាក៏បានដែរមកអំបងនឹងទេអំបងថាល្មមថាមាន់20 30ក្បាលនៅក្នុងអំបងនឹងទេអញ្ចឹងហួសពីអំបងមកវាតិចអះហេបាទអញ្ចឹងមានន័យថារូបភាពនេះគឺគេចង់បញ្ជាក់ថាកូនមាន់ហ្នឹងវាក្តៅខាងពេកវារត់ទៅខាងបាទបាទថយចេញឆ្ងាយពីប្រភពកម្ដៅអញ្ចឹងមួយទៀតនេះបាទវាល្មមឃើញទេវានៅរាយប៉ាយនៅក្រោមសាជីហ្នឹងឃើញទេបាទបាទរូបភាពមាន់នេះចង់ដូចកវីហ្មងណាបាទហ្នឹងឧទាហរណ៍ថាមាន់ចឹងណាគេគូដើម្បីឲ្យយើងដឹងឯងអញ្ចឹងយើមើលនេះនេះអាធំគេណាបាទធំគេបាទអញ្ចឹងនៅក្នុងត្រង់កូនមាន់ហ្នឹងត្រូវតែមានស្នូកចំណៃស្នូកទឹកផងណាមិនមែនដាក់តែកម្ដៅស្រាប់តែមាន់ហ្នឹងវារស់ដែរមែនទេណាវាសំខាន់កម្ដៅប៉ុន្តែវាចាំបាច់ចំណៃហើយនឹងទឹកសម្រាប់កូនមាន់បាទតិចលេងឲ្យដាក់កម្ដៅដាក់កម្ដៅលោកគ្រូថាអីដាក់តែកម្ដៅកូនមាន់សុខភាពល្អហើយមិនបាច់ដាក់ចំណៃឲ្យស៊ីទេអាហ្នឹងខ្ញុំអត់ដឹងទេណាបាទពីថ្ងៃងាប់អស់លេងពីថ្ងៃអត់តាន់ងាប់កូនមាន់ជីវិតវាបាទគ្រាន់ថាវាខ្សោយវាអាចដើរពាន់ជើងបាទចឹងយល់ហើយរូបភាពនេះបាទអញ្ចឹងអារូបភាពនេះសិតតែក្នុងមេរៀនអញ្ចឹងចុងក្រោយខ្ញុំនឹងកូពីមេរៀនឲ្យណាបាទចប់ហើយមេរៀនបាទបាទអញ្ចឹងចប់ហើយសូមមានសំណួរឆ្ងល់កន្លែងណាអាចសួរបន្ថែមបាន